ซูมชมรีบซูบองปอนขนมบันไดสังคมยูทูบต่างออกเนื้อจิตติโรบาลมาจุกยุ่มหนังปัวดมิ้นดารานังกบสันติดมิ้นซอลมัจจาพลัตกรรมดาลอัตยตะดาราจำเรียงใส่ละใบชมตุยชนิดลบจรบก้อนปานตำเลียปีจะดักปัดระบอนเนียงเปโจสลับปะดมบงถาหนุ่มปิงโดยดาลประยมบันบานเชียบหายถาการปีปนมานเมาคนนี้មានអតីតផលិតកម្មចម្រៀងមួយបានសរសេររៀបរាប់បង្ហាញពីអារម្មណ៍ពិតមួយចំនួនអស់មានសល់ទាក់ទងជាមួយនឹងអតីតតារាចម្រៀងស្រីល្បីឈ្មោះទូចសំណិចបាទទោះបីជាសពថ្ងៃតារាស្រីរូបនេះមិនបានប្រឡូកក្នុងវិស័យសិល្បៈទៀតក៏ដោយជាមួយគ្នានេះដែរតាមរយៈគណនី Facebook របស់ផលិតកម្មអង្គវត្តបានបង្ហោះរូបភាពពីអតីតកាលរបស់នាងតារាចម្រៀងស្រីទូចសេនិចជាច្រើនព្រមជាមួយការសរសេររៀបរាប់លើកសរសើរពីនាងថាថតតែមួយស្រីកាន់ពានរង្វាន់នេះគឺខ្ញុំបានថតដោយផ្ទាល់ដៃខ្ញុំដែលជាចាងវាងផលិតកម្មអង្គវត្តនៅថ្ងៃទី1ខ្ញុំបានជួបឪពុករបស់នាងថ្ងៃទី2គាត់បាននាំមួយស្រីទូចសេនិចមកជួបនឹងខ្ញុំតាមការសំណូមពររបស់ខ្ញុំតែខ្ញុំចង់ជួបនាងនាងមានចរិតសុភាពឈរចិត្តឪពុកញញឹមយ៉ាងស្រស់មិនមានវិចារអ្វីទាំងអស់គ្រួសារមួយដែលមិនមែនជាគ្រួសារមានសម្បត្តិមហាសាលមែនពិតប៉ុន្តែគឺជាគ្រួសារដ៏មានសុភមង្គលដ៏គួរឲ្យគោរពនិងជាទីរាប់អានដែលយើងរាល់គ្នាចង់បានមកធ្វើជាមិត្តគ្រួសារដែលរស់នៅដោយក្រឹត្យវិន័យរបស់ព្រះយ៉ាងពិតប្រាកដមានសេចក្តីស្រឡាញ់អំណរមេត្រីអត់ធ្មត់សុភាពសប្បុរសស្មោះត្រង់ផ្លូវពោតខ្ញុំបានជួបនឹងឪពុករបស់នាងមុនប៉ុន្មានដងតែកាលពី7ឬទៅ8ឆ្នាំមុននៅរដ្ឋកាលីហ្វ័រញ៉ាខ្ញុំនឹកនាងជានិច្ចរូបថតនេះខ្ញុំថតជាមួយនាងនិងឪពុករបស់នាងនឹងនាងរតសុគន្ធាជាមួយគ្នានេះផងដែរក៏មានមតិចូលរួមពីមហាជនជាច្រើនបាននាំពាក្យពោលពាក្យសរសើរតាមក្រោយក៏ដូចជាញាសេចក្តីនឹករលឹកដល់តារាចម្រៀងសម្លេងក្រអួនក្រអៅរូបនេះដែលកំពុងរស់នៅក្រៅប្រទេសជាច្រើនពោហែផងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗផ្លាច់ៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា